ងគឺអត់ដូចគ្នាទេអ្នកខ្លះគាត់ថាមិត្តភក្តិខ្ញុំរាប់អាន10ឆ្នាំហើយខ្ញុំដឹងចរិតគាត់ច្បាស់គឺអត់ទេអ្នកខ្លះកូនខ្ញុំបងខ្ញុំចាខ្ញុំដឹងច្បាស់ព្រោះនៅមួយគ្នាស្ទើរមួយជីវិតតែចាអត់ទេអ្នកខ្លះប្តីប្រពន្ធខ្ញុំចាខ្ញុំនៅជាមួយគាត់យូរហើយខ្ញុំដឹងតែគាត់ជាមនុស្សបែបណាអាចត្រូវពីព្រោះអីអត់បងប្អូនអត្តចរិតមនុស្សយើងនៅពេលដែលនៅជាមួយមិត្តភក្តិក៏ដោយនៅជាមួយបងប្អូនក៏ដោយនៅក្នុងបរិបទនេះគឺមិនមែនអត្តចរិតហ្វិចទៅទាំងស្រុងនោះទេចាអ្នកខ្លះអត្តចរិតគាត់គឺអត់បង្ហាញទៅទេចានៅពេលដែលនៅក្នុងតំណែងប្តីប្រពន្ធបានគាត់បង្ហាញហេតុអីខ្ញុំហ៊ាននិយាយបែបនេះបងប្អូនទាំងអស់គ្នាសាកវិភាគចំណុចនេះវិញអ្នកខ្លះពេលដែលមានរឿងពិបាករឿងហេរ៉ាវត្ថុសូម្បីតែមិត្តភក្តិគាត់គ្រួសារបងប្អូនក៏គាត់ប្រាប់ដែរតែគាត់អាចនឹងប្រាប់ប្រពន្ធគាត់ឬក៏ប្តីគាត់ចាអាហ្នឹងមួយមានន័យថាជុំវិញខ្លួនអត់ដឹងតែគាត់មានសម្ពាធទេអត់ដឹងតែគាត់ពិបាកអីជាពិសេសមនុស្សប្រកែកអារម្មណ៍នេះមកអញ្ចឹងវាអាចទៅជាដៃគូដែលរស់នៅគាត់អាចយល់ជួនកាលអត់និយាយប៉ុន្តែគាត់យល់តាមសកម្មភាពចាហើយមួយវិញទៀតនៅពេលដែលតាចរិតកូនគាត់ឬមួយក៏បងគាត់ប្អូនគាត់ឬក៏មិត្តភក្តិគាត់ចាជាមនុស្សដែល slow បងចាប៉ុន្តែនៅពេលដែលនៅក្នុងតំណែងគ្រួសារចាខ្លះទៅជាមនុស្សដែលចេះក្បត់ឬមួយក៏ជាមនុស្សដែលគេថាចេះហិង្សាចាហើយគាត់ថាមនុស្សគាត់រាប់អានយូរហើយកូនគាត់បងគាត់ឬមួយក៏មិត្តភក្តិគាត់ជាមនុស្សដែល slow បូតចាជាមនុស្សដែលសុភាពអញ្ចឹងគាត់មិនអាចធ្វើបែបនោះទេចាត្រង់ហ្នឹងឯងដែលខ្ញុំចង់បញ្ជាក់ថាពេលដែលអ្នកទាំងអស់គ្នាបាននៅក្នុងស្ថានភាពនៅគ្រួសារមួយអ្នកទាំងអស់គ្នាអាចវាតម្លៃថាម្នាក់នោះគឺអត្តចរិតបែបណា 100% បាននោះទេក្រៅពីភាគីទាំងសងខាងដែលគេរស់នៅជាមួយគ្នានេះចាអញ្ចឹងមុននឹងយើងវិភាគមុននឹងយើងទទួលការសុំយោបល់ពីអ្នកដទៃហ្នឹងចាគឺយើងត្រូវដឹងសិនតើខ្លួនយើងហ្នឹងមានយុត្តិធម៌នៅក្នុងខ្លួនឯងហើយឬនៅបើយើងអត់ទាន់មានយុត្តិធម៌សម្រាប់ខ្លួនឯងទេយើងកុំផ្ដល់យុត្តិធម៌ឲ្យអ្នកដទៃពីព្រោះពេលដែលយើងនិយាយទៅវាមានតែភាពលំអៀងធ្វើឲ្យគេនឹងមានការបែកបាក់គ្នាចាអរគុណ